បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គម ព្រមពេញកាលពីថ្ងៃទី 25 បរិជនជាតិនីសេរីយ៉ាដែលសមត្ថកិច្ចធ្វើការគាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះថាអូកូវូរីហ្គេសដូរូភេទប្រុសអាយុ 45ឆ្នាំជាជនជាតិនីសេរីយ៉ាមុខរបរប្រធានសាគ្រះដិនដារូ ភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដោយយោងទៅតាមបណ្ដឹងរបស់ជនរងគ្រោះឈ្មោះប្រាក់ណាលីនភេទស្រីអាយុ 22 ឆ្នាំមុខរបរលក់ដូរជនជាតិខ្មែរទីលំនៅផ្ទះលេខ 46 បរិយ៍ប្រពន្ធថ្មីស្ថិតក្នុងភូមិប្រការសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញបាទទៅតាមចាប់យកនាឡិកាដៃចំនួន 1 គ្រឿងកាបូបលុយចំនួន 1ទូរស័ព្ទដៃចំនួន1គ្រឿងលិខិតឆ្លងដែនឈ្មោះអូកូណូវូរីហ្គេសដូរូចំនួន1ក្បាលបាទឥឡូវនេះមានជនជាតិបាននីសេរីយ៉ាមួយបាទគាត់នាមដែលមានប្រព្រឹត្តបាទអំពើបាទប្លន់ចង់យកកំបិតបាទឥឡូវនេះសមត្ថកិច្ចធ្វើការគាត់ខ្លួនហើយបាទជនជាតិបាននីសេរីយ៉ាបាទ បាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា